តារាទស្សនិកជនជាទីមេត្រីយើងងាកមកចាប់អារម្មណ៍អំពីព័ត៌មានថ្មីជាបន្តពាក់ព័ន្ធទៅនឹងតារាចម្រៀងជនជាតិកូឡុំប៊ីគឺ Shakira ត្រូវបានអេរីកាមកថាកំពុងតែស្ថិតនៅក្នុងការស៊ើបអង្កេតផ្លូវការមួយនៅប្រទេសអេស្ប៉ាញជុំវិញករណីក្លែងបន្លំការបង់ពន្ធតារាចម្រៀងល្បីឈ្មោះរបស់កូឡុំប៊ីគឺនាង Shakira ត្រូវបានចៅក្រមក្នុងទីក្រុង Barcelona ប្រទេសអេស្ប៉ាញបង្កប់ឲ្យមានការស៊ើបអង្កេតផ្លូវការប្រឆាំងនឹងតារាចម្រៀងរូបនេះជុំវិញករណីក្លែងបន្លំការបង់ពន្ធនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន International The News នៅថ្ងៃទី24ខែកក្កដាឆ្នាំ2023តារាចម្រៀងដែលឈ្នះពានរង្វាន់ Grammy Award រូបនេះកំពុងត្រូវបានស៊ើបអង្កេតពីបទចោទប្រកាន់ចំនួន2ករណីគឺក្លែងបន្លំពន្ធក្នុងឆ្នាំ2018ខណៈករណីមួយទៀតគឺនាងកំពុងរងចាំការកាត់ទោសសម្រាប់ករណីគេចពន្ធចំនួន 16.2 លានដុល្លារនៅឆ្នាំ2012ឆ្នាំ2013និងឆ្នាំ2014កន្លងទៅតារាចម្រៀងកើតនៅក្នុងប្រទេសកូឡុំប៊ីរុងនេះបានបដិសេធការចោទប្រកាន់ពីបទក្លែងបន្លំពន្ធនៅអំឡុងឆ្នាំ2012ដល់2014តាមរយៈក្រុមហ៊ុនមេធាវីរបស់នាងគួរជម្រាបថា Shakira ត្រូវបានចោទប្រកាន់ជាលើកដំបូងពីបទក្លែងបន្លំពន្ធនៅខែកក្កដាឆ្នាំ2021នៅពេលដែលព្រះរាជអាជ្ញាទីក្រុង Barcelona បានចោទប្រកាន់ថានាងគួរតែបង់ពន្ធព្រោះនាងកំពុងរស់នៅក្នុងប្រទេសអេស្ប៉ាញរវាងឆ្នាំ2012ដល់ឆ្នាំ2014តែយ៉ាងណារឿងក្តីរបស់តារាចម្រៀងរូបនេះក្នុងប្រទេសអេស្ប៉ាញនៅមិនទាន់មានសេចក្តីសម្រេចផ្លូវការណាមួយឡើយ